Merci, Monsieur le Président. Je voudrais revenir un instant sur mon intervention de tout à l'heure, qui, je crois, n'avait pas été complètement traduite. Et je voudrais émettre une demande qu'en ce qui concerne Toy Teng, les paragraphes pertinents du procès verbal de transport sur les lieux, c'est-à-dire le document numéro D48-1, ainsi que les paragraphes pertinents du procès verbal de confrontation qui est à la cote D52, puissent être lus à l'audience, puisqu'ils n'ont pas été lus ce matin. Je vous en remercie. Tout à l'heure, en fin de matinée, il a été demandé au parti de faire les commentaires sur les deux premiers documents, et puis il y a eu interruption pour la pause déjeuner, et nous pensions que les deux autres documents seraient lus au début d'après-midi et que nous aurions alors l'occasion, ainsi que les autres parties, d'émettre des observations sur les parties pertinentes de ces procès-verbaux de transport sur les lieux et de confrontation. Merci. តាមធម្មតាលោកស្ដាប់មេធាវីការពារក្តីក៏ពីយើងអាននៅកំណត់ហេតុមាសពេញគ្រីក្រោយពីអានចប់សុបគ្រប់យើងបានធ្វើឲ្យគាត់ធ្វើការកត់សម្គាល់នៅលើឯកសារកំណត់ហេតុគាត់បានលើកដៃហើយសុំឲ្យតុលាការចាត់កន្លោឲ្យក្លាមជីអាននៅឯកសារដែលពាក់ព័ន្ធ នេះគឺយើងនៅចងចាំច្បាស់ហើយយើងបានធ្វើការណែនាំអំពីរបៀបរបបនៅក្នុងការធ្វើដូច្នេះដើម្បីជៀសវាងថាសក្តិកម្មសាក់សីមួយរូបនាំឲ្យធ្វើការពីរឬបីឬបួនដងវានាំឲ្យអូសបន្លាយពេលវេលាយើងសម្រេចតាមបំណងលោកប៉ុន្តែក៏បីមានការប្រយ័ត្នប្រយែងហើយរៀបចំឲ្យបានល្អ នៅក្នុងដំណើរការនេះពីព្រោះជាឯកសារសក្តិកម្មពាក់ព័ន្ធគ្នាជៀសវាងរឿងមួយធ្វើដល់ទៅ10លើកនោះវានឹងអាចធ្វើការយឺតយ៉ាវនាំឲ្យមានការយឺតយ៉ាវពេលវេលាក្លាមជីអាននៅឯកសារ D38/1នៅចំណុចឬក៏កថាខណ្ឌដែលពាក់ព័ន្ធ នឹងសក្តិកម្មរបស់សាក់សីឈ្មោះតយទេងហើយបន្ទាប់មកគឺអាននៅឯកសារ D52 គឺផ្នែកពាក់ព័ន្ធនឹងតយទេងដោយសារពីថ្ងៃមិញគាត់បានសុំដែរប៉ុន្តែមិនបានបញ្ជាក់ជាក់លាក់ដូចនេះទេគឺពាក់ព័ន្ធជាមួយនឹងមាសពេញគ្រី
ហើយកសាលលេខ D 35/6នេះគឺជាកំណត់ហេតុនៃការចោះធ្វើការស៊ើបអង្កេតដល់កន្លែងកើតហេតុនៅចំពោះមុខសហជាក្រុមស៊ើបអង្កេតនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានៅថ្ងៃទី 26 ប្រាំមួយខែកុម្ភៈឆ្នាំ 2008វេលាម៉ោង 8ព្រឹកនៅទីកន្លែងមណ្ឌលប្រល័យពូជសាសន៍ជើងឯកដែលស្ថិតនៅចម្ងាយ 15 គីឡូម៉ែត្រខាងទិសនិរតីទីក្រុងភ្នំពេញក្នុងខេត្តកណ្ដាលដែលមានវត្តមានលោកកាំងកិច្ចអ៊ីវហៅឌុចដែល
កថាខណ្ឌទី1នៅពេលកោះហៅវត្តមានជនត្រូវចោតប្រកាសថាស្គាល់តែហឹមហួយម្នាក់ប៉ុណ្ណោះក្នុងចំណោមសាក្សីទាំង4ចំណែកឯជនផលវិញនឹងតយទេងប្រកាសថាមិនដែលស្គាល់ជនត្រូវចោតឡើយកថាខណ្ឌទី2សាក្សីជនផលនឹងតយទេងបញ្ជាក់ថានេះគឺជាលើកទី1ហើយដែលខ្លួនមកកាន់ជើងឯកនេះ កថាខណ្ឌ3.7សាក្សីតយទេងបញ្ជាក់ថាខ្លួនត្រូវបានគេចាត់តាំងឲ្យយាមអ្នកទោសហើយខ្លួនមានវត្តមាននៅពេលទទួលអ្នកទោសកថាខណ្ឌ4.2សាក្សីតយទេងមានការច្របូកច្របល់បន្តិចដោយសារបរិយាកាសមានការផ្លាស់ប្ដូរប៉ុន្តែគាត់បញ្ជាក់អំពីទីតាំងរបស់ផ្ទះឈើនេះ គាត់គូបញ្ជាក់ថាម៉ាស៊ីនភ្លើងនៅជិតខ្ទមតូចដែលមានសពថ្ងៃនេះតាមសម្ដីរបស់គាត់អ្នកទោសមិនចំណាយពេលនៅក្នុងផ្ទះនេះយូរទេមុនយកទៅសម្លាប់គាត់ពន្យល់ថាគាត់បានកាន់បញ្ជីមួយគូសអ្នកដែលមកដល់និងអ្នកដែលត្រូវយកទៅសម្លាប់ដើម្បីកុំឲ្យបាត់ម្នាក់ គាត់ប៉ាន់ស្មានចំនួនអ្នកទោសដែលមានវត្តមានក្នុងពេលដំណាលគ្នាប្រមាណជា 20 ឬ 30 រូបតែមិនច្បាស់ទេកថាខណ្ឌ 5.3 សាក្សីតយទេងប្រកាសថាមិនអាចកំណត់ទីតាំងច្បាស់លាស់ឡើយព្រោះដើមឈើបានលូតលាស់ធំណាស់កថាខណ្ឌ 5.4 នៅជិតរណ្ដៅដែលគេរកឃើញឆ្អឹងរបស់ក្មេងសាក្សីប្រកាសថាទាំងអស់គ្នាមិនដែលឃើញមានក្មេងនៅជើងឯកទេតយទេងដែលបញ្ជាក់ថាធ្លាប់ធ្វើការនៅជើងឯក 5 ទៅ 6 ខែគឺនៅឆ្នាំ 1978 រហូតដល់រំដោះរំលឹកថាខ្លួនបានឃើញមានបុរសនិងស្ត្រី ប៉ុន្តែមិនដែលឃើញមានកុមារឡើយគាត់បញ្ជាក់ថាស្ត្រីនិងបុរសត្រូវបានសម្លាប់ហើយកប់នៅកន្លែងជាមួយគ្នាកថាខណ្ឌ 6.3 សាក្សីតយទេងលើកឡើងថាខ្លួនមិនដែលដឹងអំពីហេតុការណ៍ដែលរៀបរាប់ដោយហឹមហួយទេព្រោះថា ខ្លួននៅតែក្នុងផ្ទះគាត់បញ្ជាក់ថាមិនដែលឃើញដូចទេឃើញតែសមមិត្តហោអាចថាដូចមកជើងឯងដែលគាត់មិនបានឃើញប៉ុន្តែគាត់មិនដែលឮគេនិយាយអំពីរឿងនេះទេកថាខណ្ឌ 7.2សាក្សីតយទេងបញ្ជាក់អះអាងថាខ្លួនត្រូវបានចាត់តាំង ទៅជើងឯកដោយហឹមហុយដែលជាអ្នកដែលខ្លួនទទួលបញ្ជា២នឹងថាភារកិច្ចរបស់ខ្លួនគឺទទួលអ្នកទោសនៅពេលមកដល់ជីករណ្ដៅនិងកប់វិញបន្ទាប់ពីការសម្លាប់បន្ទាប់ពីបានប្រកាសថានៅពេលដែលអ្នកទោសត្រូវបានបញ្ជូនទៅរណ្ដៅ
got pracham ka neu knong teah hoy mon dang mien rueng avai kat mien lang nu te got sarapheap tha samachak robos angkapheap got keu totuol bantuk ka samlap nang totuol skoal dai khluon aing tha ban samlap ptoal dai khluon aing phong dae neu pe khlas pontae banchak tha vie mon men chea phirakach pracham thngai lai បន្ទាប់ពីប្រតិបត្តិការសម្ដែងឡើងវិញខាងលើអ្នកចូលរួមទាំងអស់ចាក់ចេញពីទីកន្លែងនាវេលាម៉ោង 12:00 ឯកសារលេខ D52 នេះគឺជាកំណត់ហេតុនៃការតទល់មុខគ្នានៅចំពោះមុខសហជ្ជក្រមសើបអង្កេត Nung François Rou, Chun Chop Chow, Kang Kek Yu Hak Duch, Sak Sai Hum Hui, Toy Teng, Chun Paul, Mie Peng Kri, Let Ban Spot Rui Hai, Sot Tam Vit Thien Tây Knong, Nay Ong Chun Nung Yum Rek Vit Sa Mạnh. Ka To Tol Mok Nia. Som Nua. Ka Pi Pi Thay Mun Ni, Lok Tiang O, Ban Tây Chương Ai, Chia mùi dưỡng đạm bay thơ ca riêng trong làng vịnh. Ta lộc nơi tay an vậy đại lộc ban nị dưới nơi tì nục đại rưu tế. Sạ xây tòi tình, bạn nhâm nơi tay bình chế an đọt đại. Xâm nùa, nông châm nào mẹ đại miên vọt tì miên tì ní. Ta lộc mẹ, score mẹ nạc lá. Sạ xây tòi tình, nhóm score tay hầm hối nâng miếng bình kỳ tì. Trong buộc đối nhóm mình cho bạc tỷ. Xong nửa, ta ní chia lực tì muối, đại lúc tiền ớ, trở lọc tới chương ảnh vĩnh, chắc tăng vị trí năm 1974 rồi chất sập rạm buôn mẫu rứ. Xa xây chôn phó nâng tòi tên, bạn. Xong nửa, ta lúc mà nẹ, miên tuôn đi tì ở vầy khá nơi chương ảnh. Xa xây tòi tên, cứ bật bật gọt hai, bằng hối, chìa mê rồi bọc nhầm. Xong nửa, lục tôi tình, lục ba nị dây nơi chân ai thả. Cróm rồi bọc lục, tổ tu bằng tục chìa át, chích rộn đáu, nâng xâm lập nẹ tổ. Hơi, lục khôn ái, có ban xâm lập lạc đài. Bọn tái, mình nhận nhuọc tì. Ta lục, nơi tay an đọt đài rứ. Sạ xây tòi tình, nhóm nơi tại an ở vậy, đại nhóm ba nị dây ca pi pi thay môn đọt đài. Xâm nùa, nơi bê đại dương ban phước đồng ná, tật đo đàm chớ đại kê chắc tục thả, chia con lánh, đại kê pra xâm lập cục má, lộp mà nẹ, ban pro ca thả, lộp mà đại ban chô rúm, nông ca xâm lập bạch nị tì, ta lộp nơi tại nị dây anh chân đọt đài rứ. Sạ xây tòi tình, nhóm co mặt đá khênh cục mạ đài. Ai kia xa chấp bạp đám nấy ca thọt rụp hiệp nâng xâm lến, trực ban bật xa lạ bọt trá, nơi châm phua mục chân trời chọt ní, nâng mê thư vị bọt chân ní. Nâng trực ban cho hạt lệ khá đòi dương cổ la mình chí, xa phụ nhá chân trời chọt nâng mê thư vị bọt chân ní. Ai kia xa chấp bạp đám mùi chấp bạp, nơi ca thọt rụp hiệp nâng xâm lến, trực ban bật cốt ở chân trời chọt ní. Đòi xa mù là hẹt và chạy kỳ tế. Dương mình ách bật cốt nơi ai kia xa chấp bạp đám mùi chấp bạp, nơi ca thọt rụp hiệp nâng xâm lến, tự áo xa xấy, nâng đám mình đăng rộp bạc về ní nếp bê ní tế. Vân tái, dương bật cốt ở bộ kế nơi chấp bạp thọt trong lòng mùi chấp bạp, nơi cầm nọt hẹt ní.
នៅវេលាម៉ោង10:07និង30នាទីល្ងាចយើងបានឲ្យក្រឡាមិញជីអានខ្លាំងៗនៅកំណត់ហេតុនៃការតទល់មុខគ្នាទៅតាមអ្វីដែលបានកត់ត្រាអានឲ្យស្ដាប់ហើយជន់ត្រូវចោតសាក់សីនិងដើមបណ្ដឹងរបពវេនីមិនមានជំទាស់អ្វីទេហើយសុកចិត្តចុះហត្ថលេខា Je voudrais seulement vous remercier d'avoir donné l'instruction de lire cette partie du procès verbal et nous n'avons pas d'observation à faire. Je vous remercie. Thank you, Mr. President. I have a request concerning the last document that was read out and related to page four of this document, where the answer of the witness Tai Teng was read out. But to understand this answer, answer of witness Him Hui should be read out as well, because the answer of Tai Teng refers directly to the answer of witness Him Hui. This is on page 4, and so it could be better understood what the witness Tai Teng means, and therefore I would like to request you to ask the referee also to read out this answer by witness Him Hui, starting with regarding my specific role and so on. And I would say in the middle of page 4. Thank you. ពតិ4ហើយបន្ទាត់ទីប្រមាណទៅហើយជាភាសាខ្មែរឬក៏ភាសាអង់គ្លេសឬក៏ភាសាបារាំងដែលលោកត្រីកត់សម្គាល់ច្បាស់លាស់ថាត្រូវអាននោះហើយប្រមាណបន្ទាត់និយាយបានច្បាស់លាស់ជៀសវាងការសម្រេចទៅមានការភ័ន្តច្រឡំដូចអ្វីដែលបានសម្រេចពីព្រឹកមិញដោយសារមូលហេតុការនិយាយមិនច្បាស់លាស់នាំឲ្យអ្នកសម្រេចក៏សម្រេចមិនត្រឹមត្រូវដែរ I tried first with the English version, which is on page 4, and from the bottom it is 6 paragraph answer by witness Him Hui, and then in the English version starting with regarding my specific role, I was the head of the unit. To check this in Khmer, I would need some time. Maybe the graffiti is able to check it. Thank you. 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 សំណួរលោកសហជាក្រុមសើបអង្កេតតើលោកម្នាក់ម្នាក់មានតួនាទីអ្វីខ្លះនៅជើងឯកសាក់សីហឹមហុយតាក់ទងនឹងតួនាទីពិសេសរបស់ខ្ញុំខ្ញុំជាប្រធានរបស់អង្គភាពដែលទទួលបន្ទុកដឹកជញ្ជូនអ្នកទោសពី 21 ទៅជើងឯកហបានចាត់តាំងក្រុមរបស់ខ្ញុំដើម្បីធ្វើកិច្ចការនេះហបានបញ្ជាខ្ញុំឲ្យចាត់តាំងមនុស្ស 1នាក់ចាំទទួល នឹងយាមអ្នកទោសនៅជើងឯកក្រុមរបស់តយតេងជាអ្នកទទួលខុសត្រូវលើការងារនេះក្រុមនេះមានគ្នា 8 នាក់ហើយត្រូវជីករណ្ដៅនិងសម្លាប់អ្នកទោសសាក់សីតយតេង
គឺពិតប្រាកដហើយបងហុយជាមេរបស់ខ្ញុំ មានអ្វីចង់កត់សម្គាល់ដែរទីក្រៅពីសូមឲ្យអានបន្ថែមមេធាវីអ្នកតំណាងឲ្យដើមម្ដងរដ្ឋបាលវិនី No, there's no further observation from the civil party side. យើង ខ្ញុំ ពុំ មាន សេចក្តី សង្កេត អី ផ្សេង ទេ ពី ខាង ភាគី មេធាវី ដើម ដឹង រដ្ឋ ប្រវេណី សូម អរគុណ មេធាវី កាល ពី ក្តី ឯកសារ ដែល អាន បន្ថែម ផ្នែក ដែល ពាក់ ព័ន្ធ ជាមួយ នឹង សក្ខីកម្ម របស់ តយ ទេង ហើយ នឹង បន្ថែម នៅ មួយ កថា ខណ្ឌ ដែល ជា ចម្លើយ ពាក់ ព័ន្ធ ជាមួយ នឹង សាក្សី ហឹម ហ៊ុយ ដែលជាការអានបន្ថែមមកបាញ់មិញនេះតើមេធាវីការពារក្តីមានអ្វីត្រូវកត់សម្គាល់ដែរឬទេបើមានសូមអញ្ជើញសូមអរគុណលោកប្រធានខ្ញុំបាទកត់សម្គាល់ពីព្រឹកមិញម្ដងទៅហើយដោយថាខ្ញុំបានឯកភាពទៅជាមួយនឹងលោកហុងកំសួនដែលថាសាក់សីរូបនេះបានធ្វើសក្តិកម្មយ៉ាងត្រឹមត្រូវហើយជាពិសេសសាក្តិសីរូបនេះបានបញ្ជាក់ថាមិនដែលឃើញជន់ជាប់ចោតទៅជើងឯកទេហើយអំបាញ់មិញនេះទៀតរឹតតែច្បាស់ថែមទៀតថាអ្នកដទៃទៀតក៏មិនដែលលឺអ្ន
bản thêm lời sạc khai căm sạc xây tối tế đại bản an bản thêm nơi cầm nọt hẹt tổ tôn nơi cầm nọt hẹt chốc đó là bình đất đó cả lãnh cả hẹt ni đại tí. ឯកសារលេខ D28/5 នេះគឺជាកំណត់ហេតុនៃការស្ដាប់ចម្លើយសាកសួរហ៊ុនអៀមឈ្មោះហៅក្រៅម៉ឹងកើតនៅឆ្នាំ1949ខែវិច្ឆិកាឆ្នាំ2007វេលាម៉ោង8:10នាទីព្រឹកដោយអ្នកស៊ើបអង្កេតនៃការិយាល័យសហចៅក្រមស៊ើបអង្កេតនៃអង្គជំនុំជម្រះ ពីសម្ាញ់ក្នុងតុលាការកម្ពុជាសំណួរសូមលោករៀបរាប់អំពីប្រវត្តិមុនឆ្នាំ75ចម្លើយខ្ញុំសូមនិយាយប្រវត្តិបែកពីម្តាយពីឆ្នាំ75ខ្ញុំចេញមកធ្វើតបនៅកងពល703ប្រធានឈ្មោះតាណាតវរៈសនាធំ112 ដល់ឆ្នាំ75បានរំដោះចូលភ្នំពេញខ្ញុំបានរស់ក្នុងវិរៈសនាធម៌112រួចគេរៀបចំអង្គភាពថ្មី142ប្រធានឈ្មោះការិនហើយរិទ្ធពេលនោះគេឲ្យធ្វើស្រែភ្ជួរនៅអូបៃក្អមគេថាខ្ញុំធ្វើការមិនល្អឲ្យខ្ញុំ ទៅធ្វើខាងដំបាយឲ្យគេវិញបានរយៈពេល3ខែក្រោយមកទៀតគេឲ្យខ្ញុំមកធ្វើប្រវត្តិរូបនៅវិរៈសនាធម៌117ក្នុងកងពល703នៅទល់មុខ
ខ្ញុំធ្វើប្រវត្តិរូបអស់រយៈពេល3ថ្ងៃខ្ញុំមិនចាំច្បាស់អ្នកធ្វើប្រវត្តិរូបឲ្យខ្ញុំរួចហើយឲ្យខ្ញុំឈរយាមនៅសាលាព្រះស៊ីសវត្តយាមអ្នកធំដែលគាត់រៀននៅទីនោះតែខ្ញុំមិនដឹងគេរៀនអំពីអ្វីអស់រយៈពេល3ខែដកខ្ញុំចេញវិញ ឲ្យខ្ញុំទៅយាមនៅគុកងឹតនៅខាងក្រៅគឺគុកដាំភេងនៅជិតផ្សារថ្មីជាប់របងប៉ែតមនីវងមានបន្ទប់តូចតូចមានបន្ទប់ធំធំមានដៃចម្រឹងជុំវិញកាលពីសង្គ្រាម5ឆ្នាំគេសរសេរនៅលើជញ្ជាំងជាឈាមក្រហមឆ្អៅថាដាំភេង ជាអ្នកតស៊ូដែលជាប់គុកគេឆ្លាក់បេះដូងក្រហមឆ្អៅហើយដាក់ឈ្មោះដាំភេងការឆ្លាក់នៅលើជញ្ជាំងខាងក្នុងខ្ញុំមិនបានឃើញតែអ្នកខាងក្នុងប្រាប់ខ្ញុំប្រធាននៅទីនោះឈ្មោះដូចដដែលខ្ញុំឮសូរគេនិយាយខ្ញុំយាមនៅទីនោះប្រហែល 3 ខែក្រោយ17មេសា 75 ខ្ញុំយាមដល់ឆ្នាំ 1976 ទើបផ្លាស់កន្លែងគេឲ្យផ្លាស់កន្លែងហើយគេយកអ្នកទោសទៅមុនបាត់ពេលគេនាំយកចេញគេនាំដាក់ឡានដោយចងមុខនិងដាក់ខ្នោះដៃពេលយកអស់ហើយស្អែកឡើងបានគេឲ្យខ្ញុំផ្លាស់ទាំងអស់គ្នាពេលមកដល់ ទួស្លែងក៏អត់ឃើញអ្នកទោសទេក៏នាំគ្នាថាចុះអ្នកទោសដែលនាំយកមកនោះនៅឯណាដល់ពេលនោះមេក្រុមក៏ថាអ្នកយាមដឹងតែយាមទៅរយៈពេល3ថ្ងៃគេនាំអ្នកទោសមកថ្មីទៀតនាំចូលមកដាក់ខ្នោះដៃចងមុខគឺចម្រុះមានទាហានប្រជាជនសហករណ៍ មានវៀតណាមនៅឆ្នាំ76អ្នកដែលមកខ្លះនិយាយវៀតណាមមិននិយាយខ្មែរទេខ្ញុំនៅជាពេលខ្លះនៅខាងក្នុងពេលខ្លះនៅខាងក្រៅរបងប្រហែល1ខែខ្លះម្ដងក្នុង1កង 12អ្នកក្នុង1ក្រុមមាន4អ្នកមេក្រុមឈ្មោះចម្រើន ក្រោយមកត្រូវគេចាប់ក្រោយមកមេក្រុមឈ្មោះសុកក៏ត្រូវចាប់ដែរគេចាប់ចម្រើនខ្ញុំមិនដឹងមូលហេតុទេតែចម្រើនឆ្លើយថាពេលគាត់ធ្វើការគាត់ចេះតែនិយាយប្រាប់កូនក្រុមរបស់គាត់ដូចជាយើងអ្នកយាមត្រូវធ្វើយ៉ាងម៉េចកុំឲ្យអ្នកទោសសម្លាប់ខ្លួនឯងបានសុកគឺជាអនុក្រម ក្រោយមកគេដំឡើងសុកជាប្រធានក្រោយមកគេក៏ចាប់គាត់ប្រហែលម៉ោង7យប់ខ្ញុំមិនដឹងមូលហេតុទេពេលយាមនៅខាងក្នុងពេលដែលអ្នកទោសទៅថ្មីគេសួរខ្ញុំថាតើមានបន្ទប់ណាទំនេរទេប្រសិនបើមានខ្ញុំជាអ្នកនាំអ្នកទោសទៅដាក់ក្នុងបន្ទប់រួចដោះក្រណាត់ចងមុខនិងដាក់ខ្នោះជើង ហើយបានខ្នោះដៃអ្នកខ្លះគេដាក់ខ្នោះជើងពីរគឺគេមើលទៅតាមមៀតធំដាក់ជើងទាំងពីរហើយប្រាប់អ្នកទោសថាប្រសិនបើពូឈឺបាត់ជើងឬស្រីទឹកប្រាប់ខ្ញុំបន្ទប់តូចតូចមាននៅជាន់ទី1ឬផ្ទាល់ដីជាប្រចាំថ្ងៃគឺមានគេមក ដូវវេនយាមទៅញ៉ាំបាយដល់វេនខ្ញុំយាមខ្ញុំមកយាមវិញគឺវេនព្រឹកមួយវេនថ្ងៃពេលយប់មានពីរវេនដូចគ្នាគឺមួយថ្ងៃមួយយប់ខ្ញុំត្រូវយាមពីរវេនសំណួរចុះការឲ្យបាយទឹកអ្នកទោសគេធ្វើរបៀបណាចម្លើយអ្នកដែលទោសស្រាល គឺគេឲ្យទៅដាំបាយចិញ្ចឹមជ្រូកឬធ្វើជាងឡានទៅតាមជំនាញសំណួរ
ចុះអ្នកទោសនៅខាងក្នុងចំឡោយគេយកបាយទៅឲ្យក្នុងមួយថ្ងៃ 2 ដងម្ដងបាយ 1 ចានសម្លរ 1 ចានខ្ញុំមិនដឹងថាគ្រប់ឬមិនគ្រប់ទេគេកំណត់ឲ្យសំណួរចុះសុខភាពវិញចំឡោយអ្នកខ្លះគេសួរចំឡោយរួចទៅមកវិញបាយខ្នងទ្រុតទ្រោមអ្នកខ្លះមកវិញ ស្លាប់ក្នុងបន្ទប់ក៏មានខ្លះស្គមចេញឆ្អឹងមានទាំងស្រីប្រុសតែចំពោះក្មេងខ្ញុំមិនដែលឃើញទេនៅកន្លែងខ្ញុំសំណួរមានសង្កេតឃើញឆ្នាំណាដែលមានអ្នកទោសមកច្រើនជាងគេចម្លើយគឺក្នុងឆ្នាំ 77 ទៅឆ្នាំ 78 តាមខ្ញុំយាមខ្ញុំមិនដែលបានសួរអ្វីទេពេលនាំអ្នកទោសទៅអ្នកខាងក្រៅគេឲ្យសោបន្ទប់មកខ្ញុំចាក់សោយកអ្នកទោសឲ្យគេទៅខ្ញុំមិនដឹងថាគេនាំទៅសួរឬយកទៅណាទេសំណួរលោកចាំថាត្រូវយកអ្នកទោសមួយណាបើលោកមិនចេះអសរផងចម្លើយគេប្រាប់ថាយកអ្នកទោស ឧទាហរណ៍បន្ទប់តូចតូចមួយធំបន្ទប់តូចមានតែម្នាក់ទេក្នុងមួយបន្ទប់ធំមានច្រើនបន្ទប់តូចតែយកមកតាមលេខមិនអាចច្រឡំទេសំណួរអ្នកសួរចម្លើយណាដែលលោកធ្វើការជាមួយញឹកញាប់ជាងគេចម្លើយខ្ញុំអ្នកយាមខាងក្នុង ខ្ញុំមិនដឹងទេពេលគេមកយកអ្នកទោសគេមកតាក់ទងជាមួយអ្នកយាមទ្វារនៅខាងក្រៅហើយអ្នកយាមទ្វារខាងក្រៅជាអ្នកយកសោមកឲ្យអ្នកយាមខាងក្រៅឈ្មោះខៀងខៀងក៏ត្រូវគេចាប់ដែរគេថាពាក់ព័ន្ធជាមួយសុកនិងចម្រើនសំណួរអ្នកទោសដែលនាំចេញទៅ ដែលមិនឃើញត្រឡប់មកវិញនោះមានច្រើនទេចម្លើយអ្នកយកចេញទៅដែលមិនឃើញត្រឡប់មកវិញទេនោះមានចំនួនច្រើនហើយភាពច្រើនជាអ្នកដែលទ្រុតទ្រោមហើយក៏មានតែអ្នកទោសថ្មីចូលច្រើនសំណួរមានអ្នកទោសស្លាប់ទាំងជាប់ខ្នោះទេចម្លើយខ្ញុំធ្លាប់ឃើញ មានស្លាប់ជាប្រចាំថ្ងៃដោយសារភាពទ្រុតទ្រោមក្រោយពេលសួរចម្លើយជួនកាលក្នុងមួយថ្ងៃមានស្លាប់ពីរនាក់ក្រោយពីគេចាប់ខៀងទៅប្រហែលជាមួយខែគេផ្លាស់ខ្ញុំឲ្យទៅយាមខាងក្រៅរបងយាមបានរយៈពេលមួយអាទិត្យខ្ញុំយាមងក់ដេកងក់ងុយដេកថ្ងាស់ខ្ញុំងក់ចូលជាមួយរបងលួស មេខ្ញុំតន់ក៏រុញក្បាលខ្ញុំថែមមេខ្ញុំឈ្មោះពេញហើយថាទំនងពួកឯងខ្សែតែមួយខ្ញុំក៏ថាបងអើយខ្ញុំងងុយខ្លាំងណាស់រួចហើយគាត់ឲ្យខ្ញុំចុះមកងូតទឹកហើយគាត់យាមជំនួសវិញខ្ញុំងូតរួចខ្ញុំទៅយាមជំនួសវិញគាត់ថាយាមឲ្យប្រយ័ត្ន ប្រសិនបើយាមងក់ទៀតនោះគ្រោះថ្នាក់ធំហើយអ្នកយាមខាងក្នុងឮក៏សួរយ៉ាងម៉េចតាខ្ញុំក៏ថាបងពេញតន់ពេលខ្ញុំយាមងក់ពួកអ្នកយាមខាងក្នុងក៏ថាតាឯងប្រយ័ត្នបើពេលនោះហើយពេលនោះខ្ញុំក៏ឈប់និយាយជាមួយព្រោះខ្លាចមេក្រុមលឺក្រោយពីនោះមួយអាទិត្យ គេក៏ចាប់ខ្ញុំដាក់ខ្នោះដៃចងមុខខ្ញុំដាក់ច្រវាក់ខ្ញុំនៅក្នុងបន្ទប់តែឯងនៅអាគារកណ្ដាលឲ្យកូនក្មេងតូចនៅយាមខ្ញុំអ្នកចាប់ខ្ញុំគឺកងចាប់អ្នកចាប់ខ្ញុំគឺហុយតូចមានគេបញ្ជាពីលើមកគេដាក់ច្រវាក់ហើយគេមិនឲ្យនិយាយខ្ញុំមិនដឹងពីមូលហេតុអ្វីទេ
គេបង្អត់បាយនិងទឹកអស់រយៈពេលមួយអាទិត្យក្មេងយាមខ្ញុំឈ្មោះហេងហៅឆកស្រុកកំណើតនៅកំពង់ឆ្នាំងស្រុករលាផ្អៀហើយវាលួចមើលមេវាសួរតាស្រែកទឹកទេខ្ញុំក៏ថាក្មួយឯងរក្សាសុខខ្លួនឯងចុះរឿងតាស្រែកតែតាវាក៏ហុចទឹកមួយផ្ទិលហើយយកជើងឈូសក្រណាត់មកឲ្យខ្ញុំវាឲ្យខ្ញុំផឹកទឹកស្រក់លើក្រណាត់ដើម្បីកុំឲ្យមានស្លាកស្នាមហើយវាក៏ប្រាប់តាកុំប្រាប់ថាខ្ញុំឲ្យតាផឹកទឹកបើគេសួរតាថាស្រែកទឹកទៅបើគេដឹងថាខ្ញុំឲ្យទឹកតាតាក៏ស្លាប់ខ្ញុំក៏ស្លាប់បាន2ថ្ងៃក្រោយមកហេងលួចយកបាយមកឲ្យខ្ញុំហូបពេលយាមចប់ច្រកស្បោងឲ្យខ្ញុំហូបឲ្យដេកហូបខ្ញុំក៏អរគុណក្មួយអ្នកយាមស្អែកឡើងគេយកខ្ញុំទៅសួរថាតើដឹងរឿងអត់ខ្លួនឯងសប្តាហ៍ថ្ងៃខ្ញុំក៏ឆ្លើយថាខ្ញុំអត់ដឹងរឿងអីទេខ្ញុំដឹងថាប៉ុន្មានថ្ងៃមុនខ្ញុំបានយាមងក់មែនតែដោយអចេតនាទេព្រោះខ្ញុំងងុយហើយអ្នកសួរខ្ញុំនោះឈ្មោះទុយតែទុយនោះក៏ត្រូវគេចាប់ដាក់ក្នុងគុកផងដែរតើដឹងខ្លួនក្រៅពីងក់នេះទេខ្ញុំក៏ឆ្លើយថាខ្ញុំថាខ្ញុំដឹងតែយាមពេលវេនយាមខ្ញុំមកយាមពេលហូបបាយខ្ញុំហូបបាយហើយគេប្រមានខ្ញុំថាកុំឲ្យធ្វើអញ្ចឹងទៀតហើយគេក៏ដោះលែងខ្ញុំសំនួរចុះក្រោយមកទៀតដែលមានបញ្ហាអ្វីទេចម្លើយក្រោយមកទៀតគេក៏ឲ្យខ្ញុំយាមខាងក្រៅរបងសង្កសីរហូតខ្ញុំឃើញគេបណ្ដាអ្នកទោសពេលយប់ដៃដាក់ខ្នោះចងមុខឃើញរាល់ខែមិនកំណត់តែខ្ញុំមិនដឹងយកទៅណាទេខ្ញុំឃើញបងហឺហ៊ុយធំនៅព្រៃសតាដូចនៅទីនោះតាដូចគឺនៅអចិន្ត្រៃយ៍នៅក្នុងនោះតែម្ដងពេលដែលគេដឹកអ្នកទោសចេញពេលយប់គាត់នៅឈលមើលនៅមាត់ផ្លូវតែម្ដងគាត់ថាពេលដែលយកទៅត្រូវឲ្យដឹងចំនួនប៉ុន្មានអ្នកគាត់ប្រាប់ទៅអ្នកបើកឡានពេលខ្ញុំយាមនៅខាងក្រៅខ្ញុំឮសូរដូចនិយាយប្រាប់អ្នកបើកឡានផ្ទាល់ពេលឡានទៅបាត់អ្នកធំអ្នកធំគេចូលទៅកន្លែងគេវិញខ្ញុំធ្លាប់ឃើញដូចជិះឡានផ្សេងតាមឡានដែលដឹកអ្នកទោះចេញពេលគេនាំអ្នកទោះចូលមកមានកងពិសេសគេបណ្ដាចូលទៅក្នុងដើម្បីប្រគល់ឲ្យអ្នកយាមខាងក្នុងកងពិសេសនោះមានហ៊ុយតូចជាមួយក្រុមគេនោះពេលបណ្ដានោះគេដាក់ខ្នោះដៃចងមុខបណ្ដាចូលអ្នកទោះទាំងនោះមានស្រីមានប្រុសក្មេងចាស់ខ្ញុំមិនបានឃើញជនជាតិផ្សេងក្រៅពីយួនទេយួនស្លៀកពាក់ខោអាវទាហានវៀតណាមពាក់មួកដាក់ខ្នោះដៃនិងចងមុខពេលខ្លះឃើញ3នាក់ពេលខ្លះ5នាក់សរុបទៅប្រហែលរាប់រយនាក់ដែរខ្ញុំក៏ធ្លាប់ឃើញអ្នកសួរចម្លើយនាំយកអ្នកទោសទៅសួរនិងនាំយកមកវិញអ្នកខ្លះមានស្នាមរបួសសំណួរដែលឃើញអ្នកទោសមានផ្ទៃពោះទេចម្លើយខ្ញុំឃើញមានចំណែកក្មេងខ្ញុំមិនធ្លាប់ឃើញទេអ្នកទោសគ្រប់ខែគេប្រាប់អ្នកយាមថាឈឺពោះសម្រាប់កូនអ្នកយាមខាងក្រុងប្រាប់អ្នកយាមខាងក្រៅហើយអ្នកយាមខាងក្រៅហៅពេទ្យមកយកទៅសម្រាលអ្នកទោសដែលសម្រាលកូនឃើញមានញឹកញាប់ដែរសំនួរអ្នកទោសស្រីគេដាក់សុតតែស្រីឬយ៉ាងណាអ្នកទោសស្រីគេដាក់សុតតែស្រីស្រីក្នុងបន្ទប់ធំអ្នកទោសដែលមានផ្ទៃពោះ
គេដាក់ច្រវាក់កជើងអ្នកទោសស្រីដែលចង់រករឿងជាមួយអ្នកយាមគេយកខ្នោះមកដាក់សំណួរចុះការងូតទឹករបស់អ្នកទោសការបត់ជើងបត់ដៃការផ្លាស់សម្លៀកបំពាក់វិញចម្លើយអ្នកយាមដោយខ្ញុំជាដើមហុចទៅយោឲ្យអ្នកទោសប្រោះងូតទឹកខ្លួនឯងដោះខោអាវខ្លួនឯងស្លៀកពាក់ខ្លួនឯងដោយមិនចាំបាច់ដោះខ្នោះជើងហើយការបត់ជើងគេឲ្យបត់ជើងក្នុងបន្ទប់ដាក់ក្នុងកេះក្របហើយអ្នកទោសស្រាដើរយកក្នុងមួយថ្ងៃម្ដងចំណែកអ្នកទោសស្រីវិញគេដោះច្រវាក់ជើងឲ្យដើរទៅបន្ទប់ផ្សេងសំលៀកបំពាក់ផ្លាស់ប្ដូរខ្លួនឯងពេលនោះខ្ញុំតាមមើលខ្លាចអ្នកទោសចងកឬធ្វើឃាតខ្លួនឯងសំនួរនិយាយពីរចនាសម្ព័ន្ធវិញតើពេងដែលរុញក្បាលលោកគាត់ជាអ្វីចម្លើយពេងគឺជាវរៈសនាធំក្រោមហោនិងដូចជាប្រធាននិងហោជាអនុប្រធានប្រវត្តិហោនិងពេងខ្ញុំមិនបានដឹងទេសំណួរបងនិយាយថាហុយជាកងពិសេសតើកងពិសេសនឹងយ៉ាងម៉េចដែរចម្លើយកងពិសេសនឹងគឺសម្រាប់ចាប់តែម្ដងកងពិសេសក៏ទៅចាប់អ្នកទោសមកពីខាងក្រៅផងដែរចាប់ពីតាមខេត្តឬយកពីសហករណ៍ហុយតូចនៅក្នុងកងពិសេសតែមេទៀតខ្ញុំមិនដឹងនៅណាទេសំណួរនៅក្នុងស21បែងចែកជាអង្គភាពអ្វីខ្លះចម្លើយអង្គភាព22គឺអ្នកយាមអង្គភាព21គឺអ្នកសួរចម្លើយហើយគេមានបំបែកទៅអ្នកស្រែមានហុយធំមានលេខគេផ្សេងក្រៅពីនោះខ្ញុំមិនបានដឹងទេសំណួរពេលលោកយាមនៅខាងក្នុងតើធ្លាប់ឃើញដូចដើមមើលទេចម្លើយខ្ញុំធ្លាប់ឃើញដូចដើមមើលតែមិនដែលនិយាយជាមួយខ្ញុំទេពេលដែលឃើញខុសអ្វីដូចប្រជុំជាមួយពេងសំណួរតើលោកធ្លាប់ឃើញដូចនៅកន្លែងណាផ្សេងទៀតទេចម្លើយធ្លាប់ឃើញដូចពេលរៀនសូត្រចំនួន2ដងគឺពេលដែលខ្ញុំទៅរៀននយោបាយគេលើកពីប្រទេសជាតិយើងត្រូវកសាងប្រទេសយើងឲ្យទៅជាសង្គមនិយមការធ្វើស្រែពី3តោនទៅ7តោនហើយយើងអ្នកធ្វើការសប្តាហ៍ថ្ងៃធ្វើឲ្យបានខ្លាំងដូចអ្នកស្រែគេដាក់ពាក្យស្លោកថាកំចាត់ខ្មាំងម៉ែឪកំចាត់ខ្មាំងម៉ែឪក៏ជាខ្មាំងហើយក៏អាចសម្លាប់បានដែរយកតែមនុស្សល្អទេដែលធ្វើជាម៉ែឪបាននៅក្នុងវគ្គខ្ញុំរៀនផ្ទាល់ខ្ញុំឃើញពេងនឹងដូចទេតែអ្នកដែលរៀនវគ្គផ្សេងផ្សេងថាមានប៉ុលពតខៀវសំផននួនជាមកបង្រៀនដែរខ្ញុំបានឮពេលដែលគេចេញពីរៀននិយាយប្រាប់ពេលដែលខ្ញុំចូលយាមនៅក្នុងបន្ទប់សាលារៀនគេដាក់រូបថតនួនជាខៀវសំផនប៉ុលពតនិងដាក់អក្សរពីក្រោមសំណួរនិយាយពីការគ្រប់គ្រងវិញតើដូចមានទំនាក់ទំនងល្អជាមួយហើទេចម្លើយខ្ញុំមិនដឹងរឿងអ្វីទេគេចាប់ហុយធំតែក្រោយមកគេចាប់ហោនឹងយកទៅដែរខ្ញុំឃើញគេបណ្ដាហោទៅសួរចម្លើយសំណួរតើដូចជាអ្នកតែងតាំងបុគ្គលិកឬអ្នកណាផ្សេងជាអ្នកចាត់តាំងចម្លើយខ្ញុំមិនដឹងទេខ្ញុំគ្រាន់តែដឹងថាគាត់ជាអ្នកគ្រប់គ្រងហើយគាត់មិនដែលដាក់វិន័យផ្ទាល់ដល់ខ្ញុំទេ
Vị này nơi xóm ở phây mùi, đại khiêm chám. Nhóm, nẹ ca pia, đăng tay pi ca pia. Mình ai đăng rương ở vầy xênh. Mình dây chư môi nẹp xênh. Xâm nùa, miên đại kê vị này trong buôn nẹ giếm. Ngụ xênh tiệt tế. Trong lòi, bạt miền. Khơn chắp mơ vì group ông ập hiệp. Khang ca pia. Khang xua chùm lái, con bị xe miền tràn. Hai dốc mọ đạc nông cốc nít đỏ đà. Xâm nùa, ta lộp, lộp ban khinh đôi thua tư rôn cảm tế. Chùm lái, khi nhóm mặn đà, lộp ban khinh tế. Xâm nùa, ta lộp, skoal, nẹ chlạc, nẹ lộp thua cá, nơi xo mà phay môi xe tiệt tế. Chùm lái, Khyom thlop khoeng chan samraing nou ruoh khyom chup kwat pe ta rok si ponman chnam mun nou ta sda chiey daen tuon ti kwat thom dae kwat nou chmuoy ta doch chmuoh pon trou ke chap nou knong nuh phong dae kwat mien sambol so tiep lamom pe dae ke banda kwat Nhưng sqol mục bạc nà. Pết chmù hờ, trở bàn kì chạp. Miên pết chmù sương. Tài khu nhâm mần đăng kì chạp rực ọt tì. Miên pết chmù đòn, mần đăng nơi ruo rì slạp. Miên chmù chên, nì tài xa rạp bọt đụch. Mần đăng nơi ruo rì slạp. Mần đăng sroc cầm nạt. Quát miên sầm bò xó riêng sạc đàng. Sầm nùa. Pê Việt Nam châu lục nơi ảnh ná. Châm lòi. Ngay nụ, mình toán đòi bên khi nhóm dìm tỉ. Pê lưu sâu cọp cầm phương, có nông nơi rút mộc lệch. Ốc ra dạ pê, pi khai, tướp đó tắc đầy thầy. Hai mọ đó sâu cầm nát vĩnh, nơi pê miết tập hùng, nì vọt, môn pê bọt sân hào tổng tạng. Ấy cái xa thọt châm lòng, nơi cầm nọt hết mùi chút bắp, Thế bàm bà cô là ai xạ xây nì. An ai xạ đạp hỏi xạ xây mình miên chùm tòa hỏi tì hai sốc chất cho hát tà lệ khả. Mình tòa bì xạ đạp nờ cả an cả xạ khách căm rồi bà xạ xây im hôn mộc tờ lâm nàng thạp hình nhá miên ở bầy có thông con lực làm xa này cầm nọt hẹt này đại tí xong cổ rộp lục bà thiên ông cho mừng hôm nhé đâm nàng xa bà đi nhá khám biên ca có thông con là vậy tự lực ai cái xa này tì khẳng bây giờ vì nẹ đâm nàng ngồi đau mà đang rọt vào bên ý ta miền ở vậy chẳng có thông con lực xa khai căm và bảo xa xây Im hôn đại an đời làm chi ông bay mình đi đại tí cứ ai cái xa đi một phây bay sla pram số bà con lục thiên mi thi vi đang mình đang lót bên đi có mình miền ở vây cất sầm con lừa ai cái xa đi một phây bay sla pram đi tây bạc số bà con cho khang mi thi vi cà phê cái đấy ta miền ở vây trong cất sầm con đại tí cứ ai cái xa đi Sôm ọc quân lụp thiên, mê thị vi ca bia cái đấy gọc miền ở vấy cắt xong qua lựa ảnh sàn đi đài, sôm ọc quân. Ông nhầm rè, tụ ọc ca, đò kết dập cao, đầm bầy vừa ca cắt xong qua lựa khlâm xa này sẽ khai căm, rồi bỏ, sẽ xây im hốn, đài bàn bắt đầu sẽ khai căm, đò này dịp bùa mục, nẹ sơ bằng kết đi ai cơ sở đi mà phải bay sạch pram để an đời làm chi sam la ca bao nhiêu này sống chơi mà lục bát thiên chỉ ti cơ rúp môn năng khiêm bát miên mặt tệ âm pi sắc khay cam rô bò lục im hồn hằng măng đi khâm sông cài làm rơi bịa khâm mầm mặt pi môn đi Sân nệ bát, sau mà phê mùi, chẳng làm bom rồi chết sắp bẩm bẩm, để lúc rù xâm xên gần chương chọc máu, mình nói thay đọc buôn mây xa thế.
គឺនៅថ្ងៃ27មេសាអើមកពី7មេសានេះខ្ញុំសូមការចម្រើនពាក្យខ្ញុំដីបានយាយបាច់មិញនេះតើតានេះខ្ញុំសូមធ្វើការចាប់អារម្មណ៍អំពីសក្តិកម្មរបស់លោកអ៊ីមហ៊ុនហៅមិនតំបងខ្ញុំសូមបញ្ជាក់ថាសម័យខ្លួននៅព្រៃកសាបើតាមខ្ញុំសួរគេសួរឯងព្រៃកសានៅប្រហែលជា2គីឡូម៉ែត្រកន្លះពីទឹកខ្មៅ គឺនៅសង្កាត់ស្វាយរលំដូច្នេះបុគ្គលនេះនិយាយថាគាត់ជុលកងទ័ពខ្ញុំដូចជាមានការចាប់អារម្មណ៍សង្ស័យព្រោះគេមិនយកយុវជនជំនះទៅធ្វើកងទ័ពទេនេះជាបញ្ហាមួយបញ្ហាទី2ខ្ញុំមិននិយាយល្អិតដល់កន្លែងពេលស៊ីទេព្រោះកន្លែងនឹងវាយបាត់ហើយ ប៉ុន្តែលក្ខណៈក្នុងសក្តិកម្មនេះហាក់ដូចជាប្លែករឿងដែលខ្ញុំសូមគាត់សម្គាល់ពីទី2គឺបុគ្គលលោកអ៊ីមហ៊ុនហៅមឹងនេះមានប្រសាសន៍ថាពេងចាប់ដាក់គុកដោយបានការសម្រេចពីលើទៅសំដៅគឺពីខ្ញុំដោយសារតែរឿងញៀមងក់នេះជាចំណុចទី2 ហើយក្រោយមកគាត់មានប្រសាសន៍ថាគាត់រួចវិញនេះជាចំណុចសង្កេតទី3ទន្ទឹមនេះគាត់មានប្រសាសន៍ថាមិត្តទុយជាកម្មាភិបាលសួរចម្លើយម្នាក់របស់ខ្ញុំនោះគាត់ត្រូវចាប់មិត្តហោអនុលេខារបស់ខ្ញុំក៏ត្រូវចាប់មិត្តប៉ុនជាអ្នកសួរចម្លើយដែលខ្ញុំជឿទុកចិត្តបំផុតនោះក៏ត្រូវចាប់ សរុបមកសក្តិកម្មរបស់មិត្តអ៊ីមហ៊ុននេះខ្ញុំគិតថាមានលក្ខណៈប្រហាក់ប្រហែលគ្នានឹងសក្តិកម្មរបស់ការដុកល្វេសាមួយដែរធ្វើឲ្យខ្ញុំមានមន្ទិលសង្ស័យថាបុគ្គលរូបនេះមិនមែនជាបុគ្គលិករបស់មន្ទីរស-21នេះខ្ញុំសូមសរុបជូនប៉ុណ្ណេះសូមគោរពហើយសូមចប់ បាទឥឡូវនេះម៉ោង9ហើយហើយការអាននៅកំណត់ហេតុមួយមួយត្រូវប្រើចំណាយពេលវេលាកន្លះម៉ោងទៅរហូតដល់ទៅមួយម៉ោងទាំងការកត់សម្គាល់ផ្សេងៗរបស់វិគីហើយដោយសារនៅសល់តែ15មិនិតប៉ុណ្ណោះដល់ពេលត្រូវសម្រាកហើយបើសិនជាអានតរទៀតក៏មិនអាចអានចប់ដែរដូច្នេះអង្គជម្រះសម្រេចផ្អាកសម្រាប់ការ ថ្ងៃនេះត្រឹមនេះហើយសម្រាប់ការលើកទៅបន្តធ្វើនៅថ្ងៃស្អែកចាប់ពីម៉ោង9ព្រឹកទៅហើយនៅថ្ងៃស្អែកនេះនៅពីព្រឹកអង្គជំរះនឹងស្ដាប់សក្តិកម្មសាក់សី KW29ហើយពេលនៅសល់អង្គជំរះនឹងអាននៅកំណត់ហេតុស្ដាប់សក្តិកម្ម ក៏ហៅមកឆ្លើយនៅចំពោះមុខអង្គសម្ដនការបន្តហើយនឹងប្រឹងប្រែងឲ្យចប់នៅសាក់សីការអានសាក់កំណត់ហេតុសាក់សីគឺនៅរសៀលថ្ងៃស្អែកអនុរៈមន្ត្រីឃុំឃាំងនាំជំរាបចោទទៅកាន់មន្ត្រីឃុំឃាំងវិញហើយឲ្យនាំគាត់មកកាន់សាលសម្ដនការនៅថ្ងៃស្អែកឲ្យបានមុនម៉ោង 9 ព្រឹក សូមអញ្ជើញក្រោកឈរ